គ្រប់ជ្រាបសួរទៅកាន់ប្រិយមិត្តដែលស្រឡាញ់និយមចូលចិត្តប្រភេទទូកស្លាកមនហ្នឹងណាហើយនេះគឺជាសកម្មភាពជាងសុកអេងហើយនិងជាងរិទ្ធដែលគាត់បានមកធ្វើការប៉ុណ្ណាំងទូកស្លាកមននៅខាងព្រែកបង្កងណាហើយអ្នកនៅខាងខេត្តកណ្ដាលប្រហែលជាស្គាល់ហើយព្រែកបង្កងហើយនេះគឺជាស្លាកមនបារាំងហើយនឹងអឺ មានបងប្អូនយើងដែលនៅខាងផ្សេងផ្សេងដែរដែលគាត់អឺមករៀបចំធ្វើការបំពាក់ចំណោះទូកណាដែលជាស្លាកមនបារាំងហ្នឹងនៅជុំគ្នានៅខាងអឺចិត្តកន្លែងទីលានប៉ុណ្ណាងដែរទេហើយឥឡូវនេះគឺកំពុងតែរៀបចំបំពាក់ចំណោះហើយមានច្រើនដែរហើយនេះគឺជាអឺបងប្រុសម្នាក់ដែលគាត់មកប៉ុណ្ណាងដែរហើយខ្ញុំសួរគាត់លេងអញ្ចឹងណាតាក់ទងមួយឈ្មោះអីឈ្មោះអីចឹងទៅទូកគាត់ គាត់ថាគាត់អត់តន់ដាក់ទេឈ្មោះទូគាត់ហ៎ចាំពេលលេងអញ្ចឹងណាហើយដូចតែវីដេអូនេះអញ្ចឹងគឺមានច្រើនទូកមែនតើនេះគឺនៅតែកន្លែងខ្ញុំណាអ្នកនរគ្នាបើនៅកន្លែងអឺខាងបងបងផ្សេងទៀតមានមានច្រើនជាងហ្នឹងទៀតហ៎គ្រាន់តែថាឥឡូវនេះខ្ញុំមកទីតាំងខាងខ្ញុំសិនហើយអ្នកនរគ្នាក៏លេចទៅមើលនៅខាងនោះទៅគឺស្ទើរតែបងបងដែលគាត់ ធ្វើការប៉ុណ្ណាំងទូកកំពុងតែមកបដាបដាហើយមានអ្នកខ្លះក៏ដាក់កង់3មានអ្នកខ្លះក៏ដាក់ម៉ូតូហើយទូកមិនតិចទេអ្នកនរគ្នាច្រើនណាស់លើសលើស20ទូកទៀតគ្រាន់តែទូកដែលនៅកន្លែងខ្ញុំហ្នឹងវាចូលចិត្ត10ទូកបាត់ហើយហើយទូកពីខាងខ្ញុំទៅហ្នឹងមាន3ទូកដែរហើយមានសវណ្ណមេកាមានកុនម៉ែមានជ័យមានស្រីតូចសែនស្រស់ណាអ្នកនរគ្នាអញ្ចឹងតម្រាំតែបានដាក់ទូកហើយមួយមួយមិនតិចទេយូរណាស់ហើយដល់តែ3ទូកនោះ ទូកឈ្មោះអីគេ អឺកាពីរាជសែនជ័យ មើលហើយកំពេញរាជ ធ្វើពីដើមកាពីរាជមិនដាក់ឈ្មោះកាពីរាជសែនជ័យ។